ថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងលើកយកវិធីខាត់ស្បែកឲ្យសមរលោងភ្លាមជាមួយនឹងរូបមន្តងាយៗហើយសាមញ្ញបំផុតរូបមន្តនេះគឺសម្រាប់អ្នកដែលចង់ទទួលបានស្បែកស្អាតរហ័សនិងតាមបែបធម្មជាតិប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាម្សៅសូដាក្រូចឆ្មានិងសាប៊ូដុំដែលជួយឲ្យស្បែកសដំបូងដាក់ម្សៅសូដាចំនួន1ស្លាបព្រាបាយម្សៅសូដាជួយជំរុះកោសិកាស្បែកដែលងាប់និងធ្វើឲ្យស្បែកទន់និងភ្លឺរលោងជាងមុនបន្ទាប់មកទៀតដាក់ទឹកក្រូចឆ្មា2ស្លាបព្រាបាយទឹកក្រូចឆ្មាជារូបមន្តដ៏ល្អបំផុតសម្រាប់ធ្វើឲ្យស្បែកភ្លឺថ្លាកូរច្របល់គ្រឿងផ្សំទាំងពីរមុខនេះឲ្យបានសព្វចូលគ្នាល្អឥឡូវនេះសូមដាក់ទឹកបន្តិចនៅលើដៃហើយយកសាប៊ូដុំមកត្រដោះលើស្បែករបស់បងប្អូនបន្ទាប់ពីត្រដោះរួចរាល់ហើយលាបល្បាយម្សៅសូដានៅលើស្បែកហើយម៉ាស្សាថ្នមរួចហើយយកចំណិតក្រូចឆ្មាខាត់នៅលើស្បែករបស់បងប្អូនរយៈពេល5នាទីបន្ទាប់មកទុកចោលរយៈពេល4ទៅ5នាទីទៀតរួចហើយលាងទឹកចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដោះសំណើមដែលបងប្អូនប្រើរាល់ដងប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់ភ្លឺថ្លានិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ